ទេវលាខ្ញុំគិតថាខ្ញុំវាប្រាប់ខ្ញុំទៅហ្នឹងដាក់ឆ្នាំនឹងមកគ្រាប់ឆ្នាំហ្នឹងដូចកោបគឺដូចដូចគាត់ខ្លួនដាក់ឆ្នាំនឹងមកគ្រាប់អត់មានគិតអីចឹងហ្នឹងគិតអីអត់ចឹងជីវៀមរត់មកអត់ចឹងគួយតែមើលគេធួឆ្នាំនោះលេបឲ្យវិញទេតាជាមួយតាអូអត់ក្មេងមួយដល់ពេលតាចុះដើរឡើងអត់មានគិតអីឆ្នាំនឹងលេបឲ្យវិញហ្នឹងចេញទៅក្រៅយើងថាឥឡូវខ្ញុំសុំចេញទៅក្រៅទៅព្រឹកចឹងម៉ោង8ម៉ោង9ចេញទៅក្រៅទៅម៉ោងតែថាអត់ញ៉ាំទៅអត់ទៅយើងមកម៉ោងហ្នឹងតែម៉ោង6ល្ងាចយើងត្រូវមកវិញមកមកទៅទេហើយព្រីចេញចាក់ទៅរយើងចាក់យើងហ្នឹងចាព្រោះយើងមានដារោនាងមកចំណោមអ្នកនោះអាតុងកែខ្ញុំមិនតង់តាំងនឹងគេពីមើលខ្ញុំទៅវិញដឹកតរហេងសំមិកេមិនដឹកតតែ